បាទប្រិយមិត្តជនបាទករណីខ្លាចទេបងប្អូនយើងគឺក្នុងថ្ងៃអាពាហ៍ពិពាហ៍ភ្ញៀវកំពុងតែហូបហូបការហ្នឹងគឺស្រាប់តែមានចំនួនរវាងក្រុមកូនកន្លោះហើយនិងក្រុមអកេះបាទគឺបណ្ដាលឲ្យខាងកូនកន្លោះហ្នឹងគឺបែកក្បាលបាទប្រិយមិត្តជនហើយតាមរយៈយើងសាកសួរទៅអាវុធដែលប្រើប្រាស់ក្នុងការប្រយុទ្ធវាយយុទ្ធគ្នានេះគឺមាននេះបាទទីបនេះមួយអញួរថៅផងដែរបាទប្រិយមិត្តជនហើយបច្ចុប្បន្នកូនកន្លោះហើយរួមទាំងម្នាក់ទៀតបាទគឺបានរបួសក្បាលបាទកំពុងតែសម្រាកនៅក្នុងពេទ្យឯកជនមួយកន្លែងបាទគឺនៅក្នុងកន្លែងនេះគឺនៅភូមិអង្គបាទក្នុងសង្កាត់ចាំចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញខណៈនេះផងដែរសមត្ថកិច្ចកំពុងតែសាកសួរនៅកន្លែងកើតហេតុហើយនៅក្នុងពេទ្យនេះយើងសូមបញ្ជាក់ប្រាប់ថាមានជំនុំរូបពីរនាក់ក្នុងនោះមានកូនកន្លោះម្នាក់កំពុងតែបែកក្បាលហើយកម្មវិធីត្រូវបានផ្អាកពាក់កណ្ដាលទីសិនដោយសារតែកូនកន្លោះមានរបួសបាត់ទៅហើយបងប្អូនយើងហើយភ្ញៀវដែលមកនោះក៏អញ្ជើញទៅវិញខ្លះភ្ញៀវដែលមិនទាន់មកនោះក៏អត់ឃើញមកដែរបងប្អូនយើងណាបាទបាទប្រិយមិត្តជនឥឡូវនេះរោងការដែលរៀបចំនឹងទទួលភោជនីយអាហាររវាងភ្ញៀវខាងប្រុសនិងខាងស្រីនេះគឺមិនអាចបន្តទៅទៀតបានទេបាទត្រូវផ្អាកត្រឹមនេះតែម្ដងដោយសារតែកូនកំឡោះត្រូវរងរបួសបែកក្បាលយ៉ាងធ្ងន់ធ្ងរកំពុងតែសម្រាកព្យាបាលនៅមន្ទីរពេទ្យហើយអឺបាទគឺភ្ញៀវកំពុងតែរៀបចំបដាបដាទៅផ្ទះវិញបដាបដាបងប្អូនយើងទាំងខាងប្រុសទាំងខាងស្រីរួមទាំងភ្ញៀវដែលអញ្ជើញចូលរួមនៅក្នុងពិធីមង្គលការនេះផងដែរហើយពីពិពាមួយរោងដែលជាថ្ងៃមង្គលជោគជ័យសេរីសួស្តីនោះប្រែក្លាយទៅជាថ្ងៃដែលបាទមានការប្រើប្រាស់អំពើហិង្សាទៅវិញបាទមានការសោកស្ដាយមែនទែនហើយសមត្ថកិច្ចនគរបាលសង្កាត់ចំចៅទី3បាទលោកកំពុងធ្វើការសួរនាំផងដែរយើងឃើញហើយបាទរោងការនេះគឺបានផ្អាកហើយបាទខាងអកកែក៏បានរើទៅវិញផងដែរដោយសារតែការសាកសួរដំបូងឡើយនោះគឺមានសួរគ្នាបាទការហិង្សានេះកើតឡើងមកពីខាងកូនកំឡោះជាមួយនឹងខាងអកកែនោះផងដែរបាទខាងអកកែហើយនិងខាងតុកហូបអាហារនេះគឺចាប់ដើមរើបដាបដាប្រិយមិត្តជនយើងបាទ តែច្បាស់ខ្ញុំអ្នកឃើញណាដបងអូនដបងមានក្មេងមួយប្រពន្ធនេះណាវាមកប្រាប់ថាអ៊ីអើយមានគេក៏វាយខ្ញុំថាគេកូនឯងប្រាប់អ៊ីមើលផ្ទះមួយណាមានអាផ្ទះនេះវាបាត់ទ្វារចោលអានេះទេគេផាក់នៅនឹងហើយអាពួកនឹងឌឺខ្ញុំថាចេះបើកូនឯងវាឌឺកូនឯងប្រាប់អ៊ីណាអ៊ីទៅនិយាយឲ្យគាត់តែខ្ញុំហ្នឹងក៏គាត់ថាក្មួយអ៊ីទេកូនឯងនៅនឹងហើយតែក្មួយបងអ៊ីក៏ខ្ញុំមកទៅឃើញថាទៅឃើញតែក្មួយឯងទេគាត់ឆ្លែមកប្រាប់បងខណាកូនឯងបើជារត់រឿងគេកាប់គ្នាអីអីពួកអានឹងរត់ទៅវូឲ្យខ្ញុំឡើងមកប្រាប់នេះពួកនឹងរត់ទៅកាប់គ្នាបណ្ដោយខ្ញុំគាត់ខ្ញុំចេញមកពីកន្លែងទៅបងខ្ញុំឡើងរងស៊ីកាពួកនឹងគេកាប់គ្នាបណ្ដោយ ចឹងហ្នឹងកូនកន្លោះរបួសមុនអី ចានេះក្នុងនេះក្នុងពេទ្យដែរ អូត្រូវឲ្យណាស់ខ្លះអី ខ្ញុំអត់បានមើលទេខ្ញុំអត់មើលទេ ថ្ងៃចូលថ្ងៃ ថ្ងៃការការថ្ងៃរៀបការចា ចឹងហ្នឹងភ្ញៀវរៀបរៀបទៅមករត់រត់នេះរៀបដល់ ហ្នឹងតាំងឈប់ហូបពាក់កណ្ដាលទីខ្ញុំមកពាក់កណ្ដាលអត់ទេទៅកាប់ទៅកាប់នឹងតង អូ ផ្សេង ចឹងណាត់នេះទៅកាត់ឯងផ្សេងទៀត អត់ទេខាងកូនប្រុសរត់ទៅកាប់ទេចាចាខ្ញុំកូន ថ្ងៃការទៅ ថ្ងៃការកូនខ្លួនឯងរត់ទៅឲ្យបងកូនប្រុសហ្នឹងក៏គាត់គាត់ដែរតែគាត់អត់ស្រាប់ កូនកន្លោះហ្នឹងឯងការទៅកាប់គ្នាបានទៀត ទៅកាប់បានទៀត អូ គឺជឿតាមគ្នាទៀតតែយ៉ាងអនឡាញគិតមើលហើយក្មេងខ្លួនខ្លួនហ្នឹងនេះ កូនកន្លោះជិះបានអី អាកូនកន្លះក្នុងសានេះចាអាកូនកន្លះនេះតូចហ្នឹងទេអាមួយ របួសកូនអ៊ីក្នុងមានមួយដែរ ហើយរបួសម៉ានេះពីរអ្នកហ្នឹង ចុះអ្នកបកទៅណាអ៊ី រត់ហើយអានោះពេលចាប់បានចាប់បានមួយរត់ហើយអ្នកអ្នកកហ្នឹង ចឹងអ្នកបកក្នុងពេទ្យនេះកាត់បានមួយ ចាប់បានតែមួយហើយមួយទៀតចាប់ហើយមួយទៀតនៅក្នុងពេទ្យ អូកាត់ហើយប្រហែលម៉ាម៉ោងមុនហ្នឹងអ៊ី តាមក្នុងតាមម៉ោង ម៉ោងមុន កានេះកាត់ជាក្រុម អូប្រហែលម៉ោងមុនទេ លើកគ្នាមកអត់ជាក្រុមអត់ជាក្រុមគួតអីគ្នាទេបើจะផាក់ទៅថានេះឌឺអានោះឌឺ ចុះអ្នកអ្នកអ្នកដែលកាត់ហ្នឹងគាត់ហូបការហ្នឹងដែរមែនអី អត់ទេហូបនៅផ្ទះអូអ្នកផ្ទះចាអូខ្ញុំអាផ្ទះ គុំអ្នកគុំ អ្នកធំអ្នកធំតែអ្នក ស្គាល់គ្នាទៅ ស្គាល់គ្នាតែអ្នកកាត់ហ្នឹងមិនមែនអ្នកធំបងគេមកពីព្រៃវែង អូមកទៅវិញវិញ ក្រុមកណ្ដាល អូកាត់ក្នុងអកដាំ ចាចា មួយកូនកណ្ដាលហ្នឹង ចាកាប់មួយកាប់មួយក្មួយខ្ញុំមិនអកដាំក្មួយខ្ញុំអ្នកធ្វើការចាក់តែក្មេងៗអ្នកមកក្រុមទៀតខាងអកដាំ ហើយមិនគេចុះមកលើធ្វើការគាត់ខ្លួនបាន បានម្នាក់អូនចា មានខាងក្នុងអកដាំផងខាងក្រុមកូនកន្លោះផងក្មួយអ៊ីផងអូ តែអ្នករងរបួសរងរបួសណាគេ អូនបងតែមួយហើយនឹង កូ កូន នប្រុសមានរងរបួស ហ្នឹង ហ្នឹងកូនកន្លោះហ្នឹង មួយកូនគាត់មួយចឹងពីរនេះហើយអ្នកតែកាត់រត់ហើយ រត់ឲ្យរត់ឲ្យរត់ឲ្យពីររត់ឲ្យបីចាប់បានម្នាក់ គាត់បានម្នាក់ចូលពេទ្យម្នាក់កាប់កាប់ម្នាក់មានអីខ្លះអីកបិតមានអីខ្លះ ខ្ញុំឃើញមានតែបថៅហើយនឹងទីបអញួរគាត់ថាហ្នឹង បថៅទៀតអូបថៅញួរទី ចាដកហូតចេញពីអាក្រុមរោងឆាកគាត់ធ្វើឆាកហ្នឹង អូដល់ហូតទីកន្លែងរោងអកេះហ្នឹងអូបាទបាទបាទ តែខ្ញុំមិនដឹងថារឿងមួយក្រុមគ្រួសារខ្ញុំទេគាត់ថាខ្ញុំខាត់គាត់និយាយគាត់ភ័ក្រខ្ញុំដឹងថាផ្ទះបងខ្ញុំមកខ្ញុំទៅ បាទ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 គាត់អីបាទ